ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបាញ់ចានឿករបស់ខ្មែរយើងហើយនៅក្នុងវីដេអូនេះផងដែរការបង្ហាញនឹងមានពីររបៀបទី1គឺជានំបាញ់ចានឿកដែលមានសម្បកធម្មតាហើយរបៀបទី2គឺជានំបាញ់ចានឿកគ្រាប់សាគូដូច្នេះមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំសម្រាប់ធ្វើស្នូលសណ្ដែកមានដូចជាសណ្ដែកបាយនឹងចំនួន150ក្រាមឬក៏2/3 ខាប់ស្ករស1ស្លាបព្រាបាយអំបិល1/4ស្លាបព្រាកាហ្វេនិងល្ងសលីងចាហើយនេះវិញគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកស្ករខ្ទិះដូងមានដូចជាខ្ញីស្ករត្នោត150ក្រាមអំបិល1/4ស្លាបព្រាកាហ្វេទឹក500មីលីលីត្រហើយនិងខ្ទិះដូងចំនួន400មីលីលីត្រចាហើយនេះគឺជាម្សៅអង្ករដំណើបសម្រាប់ធ្វើនំបាញ់ចានឿកធម្មតាហើយនិងគ្រាប់សាគូសម្រាប់ធ្វើនំបាញ់ចានឿកសាគូតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវលាងសណ្ដែកបាយនឹងឲ្យស្អាតសិនរួចហើយត្រូវដាក់ត្រាំវារយៈពេល1ម៉ោងបន្ទាប់ពីដាក់ត្រាំរយៈពេល1ម៉ោងរួចហើយគឺយើងត្រូវលាងសម្អាតវាម្ដងទៀតរហូតដល់ទឹកនឹងឡើងថ្លាឥឡូវនេះសណ្ដែករបស់យើងគឺបានលាងសម្អាតរួចរាល់ហើយអញ្ចឹងយើងយកវាទៅដាក់ចំហុយទាំងអស់គ្នាឬមួយក៏បងប្អូនអាចយកវាទៅស្ងោរក៏បានដែរដូច្នេះមុននឹងយកវាដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនការចំហុយគ្រាប់សណ្ដែកនេះគឺប្រើពេលប្រហែលជា20នាទីឬមួយក៏បងប្អូនត្រូវចំហុយវារហូតដល់វានឹងឆ្អិនបានល្អចាពេលនេះសណ្ដែកផុនយើងគឺបានឆ្អិនល្អហើយបន្ទាប់មកទៀតគឺយើងត្រូវដាក់អំបិលនឹង1/4ស្លាបព្រាកាហ្វេចូលទៅរួចហើយស្ករស1ស្លាបព្រាបាយប្រសិនបើបងប្អូនចូលចិត្តផ្អែមគឺអាចបន្ថែមបានបន្ទាប់មកទៀតគឺយើងត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យវាចូលគ្នាបន្តិចសិនចាំយើងកិនឬមួយក៏ច្របាច់វានឹងឲ្យវាឡើងម៉ដ្ឋចាបន្ទាប់ពីសណ្ដែករបស់យើងបានម៉ដ្ឋសមរម្យហើយគឺយើងអាចប្រើស្លាបព្រានឹងមកដួសសណ្ដែកនោះរួចហើយពូតវាជារាងមូលពេលនោះយើងនឹងបានស្នូលសណ្ដែកដែលមានទំហំប៉ុនៗគ្នាអញ្ចឹងបងប្អូនត្រូវបន្តមូលសណ្ដែកនឹងរហូតដល់សណ្ដែករបស់យើងនឹងអស់ទៅចាឥឡូវនេះសណ្ដែករបស់យើងបានមូលរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកដាំទឹកស្ករខ្ទិះដូងវិញម្ដងជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតានឹងចំនួន500មីលីលីត្រនឹងចូលទៅរួចហើយគឺត្រូវដាំវាឲ្យពុះសិននៅពេលដែលទឹកពុះហើយគឺយើងដាក់ស្ករត្នោតចំនួន150ក្រាមនឹងចូលទៅរួចហើយត្រូវកូរវាឲ្យវាឡើងឈ្ងុយបន្តិចសិននៅពេលដែលស្ករត្នោតនោះរលាយល្អនៅក្នុងទឹកនឹងហើយនឹងមានក្លិនឈ្ងុយហើយពេលនោះគឺបងប្អូនអាចចាក់ទឹកខ្ទិះដូងនឹងចូលទៅរួចហើយគឺត្រូវដាក់អំបិលនឹងចូលទៅបន្ទាប់មកទៀតគឺត្រូវកូរទឹកខ្ទិះនោះរហូតដល់វានឹងពុះបានល្អចានៅពេលដែលទឹកខ្ទិះផុនយើងបានពុះហើយគឺយើងអាចលើកវាពីលើភ្លើងរួចទុកវាមួយឡែកសិនចាស្នូលសណ្ដែកហើយនិងទឹកស្កររបស់យើងគឺបានធ្វើរួចរាល់ហើយអញ្ចឹងឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅដើម្បីធ្វើនំបាញ់ចានឿកប្រភេទទី1ដែលមានសម្បកធម្មតានេះគឺជាម្សៅអង្ករដំណើបដែលខ្ញុំប្រើចំនួនកន្លះខាប់ឬក៏110ក្រាមហើយត្រូវលាយជាមួយនឹងទឹកធម្មតានឹងចំនួន90មីលីលីត្រហើយយើងត្រូវចាក់ម្ដងបន្តិច
រួចត្រូវច្របល់ម្សៅហើយនឹងច្របាច់ម្សៅនឹងរហូតដល់វាខាំស្អិតជាប់គ្នាចាម្សៅផុនយើងគឺបានរួចរាល់ហើយឥឡូវនេះគឺយើងចាប់ផ្ដើមមកមូលដើម្បីធ្វើនំបាញ់ជ្រនក់ទាំងអស់គ្នាជាដំបូងគឺយើងត្រូវបេះម្សៅមួយដុំមករួចហើយត្រូវលាតវាឲ្យសំប៉ែតបែបនេះរួចហើយគឺយើងត្រូវយកស្នូលសណ្តែកដែលយើងបានត្រៀមរួចរាល់ហ្នឹងមកដាក់នៅចំកណ្ដាលបន្ទាប់មកទៀតគឺយើងត្រូវយកម្សៅហ្នឹងមកខ្ចប់ឲ្យជិតដូច្នេះបងប្អូនទាំងអស់គ្នាបន្តធ្វើបែបនេះរហូតដល់អស់ម្សៅទៅហើយយើងក៏អាចយកដុំម្សៅហ្នឹងមកមូលជាតូចៗបានដោយមិនចាំបាច់ដាក់ស្នូលនៅក្នុងនោះទេការមូលម្សៅរបស់យើងគឺធ្វើបានរួចរាល់ហើយដូច្នេះមុននឹងយើងយកវាទៅដាក់ស្ងោរគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនចានៅពេលដែលទឹកពុះហើយគឺយើងអាចយកដុំម្សៅដែលយើងបានត្រៀមរួចហ្នឹងដាក់ចូលទៅតែមុននឹងយើងដាក់ចូលទៅគឺយើងត្រូវយកដៃហ្នឹងសង្កត់វាឲ្យចេញជារាងសំប៉ែតបន្តិចសិននៅពេលដែលយើងដាក់ដុំម្សៅចូលដំបូងវានឹងធ្លាក់ទៅបាតឆ្នាំងតែនៅពេលណាដែលវាឆ្អិនវានឹងអណ្ដែតនៅលើទឹកកំឡុងពេលដែលយើងកំពុងតែដាក់វាស្ងោរគឺយើងត្រូវឧស្សាហ៍ក្នុងការកូរត្រឡប់វាដែរដើម្បីឲ្យវានឹងឆ្អិនបានស្មើសាច់គ្នាល្អចាឥឡូវនេះគឺនំបាញ់ជ្រនក់ប្រភេទទី1របស់យើងនឹងគឺបានឆ្អិនរួចរាល់ហើយដូច្នេះគឺយើងត្រូវស្រង់វាចេញពីទឹករួចហើយដាក់ចូលទៅក្នុងទឹកស្ករខ្ទិះដូងតែម្ដងនំបាញ់ជ្រនក់ប្រភេទទី1របស់យើងដែលមានសម្បកធម្មតាហ្នឹងគឺធ្វើបានរួចរាល់ហើយឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើប្រភេទទី2វិញម្ដងគឺនំបាញ់ជ្រនក់សាគូជាដំបូងគឺយើងត្រូវលាងគ្រាប់សាគូនេះឲ្យស្អាតសិនហើយគ្រាប់សាគូដែលខ្ញុំប្រើនេះគឺមានចំនួន100ក្រាមបន្ទាប់ពីលាងគ្រាប់សាគូស្អាតហើយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនចាំយើងយកគ្រាប់សាគូនោះចាក់ចូលទៅយើងត្រូវកូរគ្រាប់សាគូនៅលើភ្លើងនឹងឲ្យជាប់ដៃបើមិនអញ្ចឹងទេវានឹងកកនៅបាតឆ្នាំងការចម្អិនគ្រាប់សាគូនេះគឺប្រើពេលត្រឹមតែ3នាទីទៅបានហើយប្រសិនបើបងប្អូនដាក់ឲ្យវារីកខ្លាំងពេកវានឹងធ្វើឲ្យម្សៅផុនយើងស្អិតខ្លាំងជាប់គ្នាតែម្ដងគ្រាប់សាគូរបស់យើងរីកប៉ុណ្ណឹងគឺបងប្អូនអាចលើកបានហើយ
នៅពេលដែលគ្រាប់សាគូនឹងបានចុះត្រជាក់បន្តិចហើយគឺយើងត្រូវយកវាមកលាយជាមួយនឹងម្សៅអង្ករដំណើបនឹងចំនួន110ក្រាមឬក៏ស្មើនឹងកន្លះខាប់ការធ្វើនំបាញ់ចានឿកគ្រាប់សាគូនេះគឺរៀងពិបាកជាងនំបាញ់ចានឿកធម្មតាបន្តិចដោយសារតែវានឹងស្អិតខ្លាំងពេកដូច្នេះមុននឹងយើងមូលគឺបងប្អូនត្រូវត្រៀមទឹកកន្លះចានដើម្បីលាបជាមួយនឹងដៃរបស់យើងការមូលនំនេះគឺដូចគ្នាទៅនឹងការមូលនំលើកមុនអញ្ចឹងអ្វីដែលខុសគ្នាគឺយើងត្រូវប្រើទឹកជំនួយព្រោះវាស្អិតខ្លាំងរបៀបចម្អិននំបាញ់ចានឿកសាគូគឺដូចគ្នាទៅនឹងនំបាញ់ចានឿកធម្មតាអញ្ចឹងនៅពេលណាដែលវាឆ្អិនវានឹងអណ្ដែតឡើងលើទឹកហើយបង្អែមមួយមុខនេះនឹងមានរសជាតិកាន់តែឆ្ងាញ់នៅពេលណាដែលយើងបានបន្ថែមនៅខ្ញីបន្តិចជាមួយនឹងល្ងសលីងរួចនំបាញ់ចានឿកទាំងពីរប្រភេទរបស់យើងគឺធ្វើបានរួចរាល់ហើយតើបងប្អូនចូលចិត្តប្រភេទមួយណាដែរជាចុងក្រោយក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា